សូមជូនរឿងសុបិនស្នេហ៍ខែរនោចភាគទី3ស្រស់ស្រីរត់យ៉ាងលឿនឡើងចណ្ដាលទៅជាន់ខាងលើធ្វើឲ្យកំឡោះចាស់យើងសង្ឃតែបញ្ជឿនឹងភ្នែកដែលគេឃើញយ៉ាងលើកដៃសំពះសួរគេជាមួយនឹងអារម្មណ៍ភ្ញាក់ព្រឺតក្មួយសូមជម្រាបសួរលោកមីអាដាមអាដាមសាច់ហោះចិត្តនឹងក្មួយស្រីគេសាច់ទាំងមិនដឹងខ្លួនដែលវាងាកមកញញឹមដាក់ជីដូនជាហេតុធ្វើឲ្យលោកយាយហាក់ដូចជារីករាយនៅក្នុងចិត្តខុសពីសពមួយដងព្រោះលោកយាយស្រឡាញ់អាដាមណាស់គឺស្រឡាញ់លើសពីជីវិតគាត់ទៅទៀតលោកយាយមើលមុខដេវីបន្តិចទើបស្រដីអាដាមដេវីក្មួយស្រីកូនគេមកលេងជាមួយនឹងយើងបានមួយខែទើបនាងត្រឡប់ទៅវិញព្រោះជាពេលវាកងហើយនាងត្រូវទៅរៀនបន្តនៅអាមេរិកទៀតណាកូនអាដាមយកដៃជ្រងសក់ឡើងទៅលើរួចត្រួតចង្កាទំនងជាគិតវែងឆ្ងាយរកទិសដៅគ្មានកំណត់លោកយាយស្រដីទៅកូនទាំងញញឹមជាប់អាដាមត្រូវងូតទឹកចាញ់សិនតាកូនចាំយប់ចាំជជែកគ្នាលេងទៀតអ្នកប្រុសបោះចំហៀនដែលចាញ់ទៅទាំងញញឹមស្ងួតរួចបែរមុខមើលមកក្មួយស្រីបន្តិចដែលវាញញឹមសម្លឹងមើលដំណើរអពុកមាទាល់តែចូលទៅខាងក្នុងផុនស្រមោលរាត្រីកាលបានឈានចូលមកដល់វាំងនុនខ្មៅងងឹតនៃស្បៃលំហបានចោលភាពដល់ត្រកាមកលើទឹកដីដែលមានអាកាសធាតុគួរជាទីមនោរម្យនេះលោកយាយសម្រាកនៅលើក្រែដល់រលួងស្រាលក្នុងបន្ទប់ទទួលភ្ញៀវដេវីស្លៀកសារុងពាក់អាវតាមទំនៀមទម្លាប់ខ្មែរអង្គុយវែងព្យ៉ាណូកំដរលោកយាយយើងអត់ដំសងំនៅក្នុងបន្ទប់អ្នកគេងយកដៃគង់ថ្ងាសហាក់ដូចជាសញ្ជឹងគិតទៅដល់រឿងអ្វីមួយតាមពិតដេវីគឺជានារីដែលខ្លាំងខ្លួនជាអ្នករត់ពន់សោះហើយជានារីក្មេងដែលគេតាមរកពីព្រឹកមិញនោះហើយហេតុអីបានជានាងត្រូវជាក្មួយរបស់ខ្ញុំទៅវិញតើនាងមែនទេដែលកំឡោះចាស់ក៏ដូចជាមិនចេះចាប់សោះគេពិតជាមិនអស់ចិត្តមែនហេតុអីបានជាត្រូវខ្លាយទៅជាយ៉ាងនេះទៅវិញសំឡេងព្យ៉ាណូលាន់កាន់តែខ្ទួលឡើងខ្ទួលឡើងអាដាមយកខ្នើយខ្ទប់ត្រចៀកទៅហើយនៅតែឮសំឡេងសារិកាយ៉ាងស្រួយស្នេះបញ្ចេញសូរសៀងតាមចង្វាក់តន្ត្រីដែលវាជារឿងបាត់ស្ទឹងខៀវជាសំនៀងដើមរបស់លោកស្រីហួយមាសយ៉ាងពីរោះរណ្ដំកំដរអារម្មណ៍លោកយាយធ្វើឲ្យគាត់សែនពេញចិត្តណាស់ព្រោះខានស្ដាប់មាត់ខ្មែរជាយូរណាស់មកហើយមាននាវីលេងព្យ៉ាណូបណ្ដាមាត់ច្រៀងរងំបណ្ដាផ្នែកលួចសម្លឹងទៅទ្វារបន្ទប់របស់ឪពុកមាននាងឃើញនៅបាត់ចិត្តណាធីតានឹកក្នុងចិត្តថាតើលោកមីអាដាមទៅណាទៅណាច្រៀងចប់សូរព្យ៉ាណូរលត់ដេវីក្រោកដៃចេញមកអង្គុយចិត្តជីដូនលោកយាយក្រោកអង្គុយអង្អែលសក់ចៅស្រីថ្នមថ្នមទាំងវាចាទៅកាន់នាងថាដេវីចៅស្រីបើកុំតឯងជាប់រៀនម្លេះសំយាយមណ្ដាយឯងត្រឡប់ទៅស្រុកខ្មែរវិញទេបានចៅស្រីមកនៅជាមួយនឹងយាយមិនដឹងថាយាយកាលអាយុប្រមាណឆ្នាំទៀតនោះទេដេវីញញឹមដាក់ជីដូនលោកយាយអើយ២ខែទៀតនេះចៅត្រូវទៅបន្តការសិក្សានៅប្រទេសអាមេរិកចំនួន3ឆ្នាំហើយពេលដែលចៅត្រឡប់មកវិញចៅប្រកាសជាមកលេងនឹងលោកយាយទៀតមិនខានលោកយាយដកដង្ហើមធំចៅសម្លាញ់យាយ3ឆ្នាំទៀតបើយាយមានទុកកង្វល់មិនចេះឈប់យ៉ាងនេះប្រហែលជាមិនបាននៅរស់រងចាំចៅវិលត្រឡប់មកវិញនោះទេឧត្តមស្ដាប់ឮទាំងអស់ចំពោះពាក្យជជែកគ្នារវាងអ្នកម្ដាយគេនិងក្មួយស្រីតាកំឡោះចាស់នៅស្ងៀមដដាលលោកយាយមើលមុខដេវីទាំងបន្តដេវីចៅនៅ3ថ្ងៃទៀតគេធ្វើបន់ធំណាស់នៅក្រុងថេប
យាយគិតឲ្យអាដាមគេជួនចៅទៅដល់លេងនឹងគេដើម្បីបានស្គាល់កន្លុកកន្លៀតពីក្រុងថេផងណានិយាយអញ្ចឹងយាយភ្លេចសួរចៅតើតែចៅចេះភាសាថៃដែរទេមាននវាញញឹមញងរក់កំណត់ដើម្បីនិយាយកុហកជីដូនអឺចៅអត់ចេះទេលោកយាយសូម្បីតែមួយម៉ាត់ក៏មិនចេះផងចុះម្ដាយឯងមិនបានបង្រៀនខ្លះទេឬចៅខ្ជិលរៀនដោយខ្លួនឯងទេលោកយាយម៉ាក់ចង់បង្រៀនដែរតែមកពីចៅរវល់ពេកការពិតដែលវាញ៉ាំងចេះភាសាថៃយ៉ាងស្ទាត់ជំនាញទាំងនិយាយនិងសរសេរមិនចាញ់ម្ដាយយ៉ាងឡើយតែស្រីមិនចង់ឲ្យជាដូនដឹងថានាងចេះឡើយអឺយប់ជ្រៅណាស់ហើយចៅតើគេងចុះថ្ងៃស្អែកមីងរបស់ចៅគេមកលេងហើយណាចាស់លោកយាយដេវីដើរមកកាន់បន្ទប់ដំណេកដែលនៅជាប់នឹងបន្ទប់របស់មីអាដាមរបស់នាងដែរគ្រាន់តែចូលមកដល់បន្ទប់ភ្លាមស្រស់ស្រីនាងប្រះខ្នងគេងភ្នែកសម្លឹងមើលពីដានអារម្មណ៍ស្រីកំពុងតែហោះហើរទៅឆ្ងាយសែនឆ្ងាយនាងនឹកគ្រួសារដែលនៅភ្នំពេញជាដូចបង្កើតស្រីមាតាបិតាជាទីស្រឡាញ់មិត្តរួមថ្នាក់ជាទីនឹករលឹកស្រីបាត់ភ្នែកគេងចិត្តលក់ទៅហើយតែនាងហាក់ដូចជាលឺសំឡេងវិយូឡុងលាន់ក្រលួចក្នុងសោតាស្រីដេវីក្រអង្គុយនិយាយតិចតិចតើនរណាគេគាត់វិយូឡុងទាំងយប់អញ្ចឹងទៅវិញប្រកាសជាលោកមីអាដាមហើយអូមានជ្រៀងបន្តតាមផងតេតាជាភាសាអង់គ្លេសទៀតពិតជាមានន័យមែនតើនរណាតើដែលមានន័យសម្រាប់ជីវិតគាត់ហើយមិនមែនជាជីវិតរបស់គាត់នោះដូចជាមនុស្សស្មានថាលោកមីមានមនោសញ្ចេតនាបែបនេះសោះមានអ្វីនៅអង្គុយស្ដាប់ទាំងសញ្ជឹងតែម្នាក់ឯងបាត់ចម្រៀងមានន័យពីរោះរណ្ដំណាស់តែវាដូចជាសបិនមួយដ៏អាក្រក់ចំពោះដំយ៉ាងដូច្នោះដែរអត្តន័យរបស់វាមិនខុសពីខ្សែដែលដាច់ចេញពីដងចាប៉ីនោះឡើយឈ្មោះនាងពីរោះជាប់ដួងចិត្តខ្ញុំតែមិនមែនជាដួងចិត្តអាដាមទេអាដាមខ្ញុំបានត្រឹមតែមានភ័ព្វនៅក្នុងសបិនតែប៉ុណ្ណោះទោះគេយល់សពក៏មនុស្សស្មានថាបានជួបយ៉ាងដូច្នោះដែរនាងនៅក្នុងក្តីស្រមៃរបស់ខ្ញុំតែនាងមិនមែនជាសង្សាររបស់អាដាមឡើយនាងគ្រាន់តែជាទេពធីតានៅក្នុងសបិនខ្ញុំចង់ទម្លាយការពិតប្រាប់នាងថានាងជាទេពអប្សរនៅក្នុងដួងចិត្តខ្ញុំ14ឆ្នាំហើយដែលខ្ញុំស្រមៃទេពធីតាក្នុងសបិននៅចិត្តបង្កាយតែមិននឹកស្មានថានាងជាក្មួយស្រីដ៏ល្អរបស់ខ្ញុំទៅវិញសោះសំឡេងវាយូរឡងរសាត់ទៅហើយដែលវាខ្លោចផ្សាក្នុងចិត្តនិងអាណិតអាដាមណាស់នាងយល់ពីសណ្ដានចិត្តដ៏ល្អរបស់លោកមានណាស់តាមអត្តន័យចម្រៀងគឺអាដាមធ្លាប់ជួបស្រឡាញ់នារីម្នាក់ដែលមានរូបដូចនាងឬមួយក៏រូបនាងតែម្ដងអរណតីកំពុងចាំងចោលរស្មីមកលើផែនប្រតិពីនេះពេលព្រលឹមញ៉ាំងឲ្យធម្មជាតិដែលកំពុងលងលក់ការពីរត្រីកន្លងមកនោះចេះចោលសោភ័ណ្ឌយ៉ាងស្រស់ញញឹមមិនខុសពីកុលាបដែលកំពុងរីកប្រណាំងគ្នានៅក្នុងសួនអាឈាននោះឡើយមានអ្វីដែលចាញ់ពីបន្ទប់ក្នុងសម្លៀកបំពាក់យ៉ាងស្រស់បំព្រងតែមិនឃើញអាដាមចាញ់មកសោះលោកយាយអង្គុយចាំនៅមុខតុដែលមានអាហារពេលព្រឹករៀបចំរួចជាស្រេច ដេវីដើរមកចិត្តជីដូនជួយរៀបនំប៉័ងដាក់ចាននិងលើកពងទាចៀនកែវកាហ្វេទឹកជូនលោកមីអាដាមរបស់នាងលោកយាយនេះជាកែវកាហ្វេរបស់លោកមីអាដាមមែនទេលោកយាយអឺត្រូវហើយចៅចុះមិនក៏មិនឃើញលោកមីមកអញ្ចឹងលោកយាយគេមកដល់លើហើយព្រោះជាទម្លាប់រៀងរាល់ព្រឹកគេតែងទៅហាត់ប្រាណនៅខាងក្រៅឯដោះណាចៅដែលវារៀបចំរួចហើយងើបដើរទៅមើលតាមវត្តបង្អួច
ឃើញឡានឧត្តមបើកចូលមកខាងក្នុងវិញស្រីឈរអបដៃមើលឪពុកមាននាងឧត្តមស្លៀកពាក់ជាកីឡាកាន់ប្រដាប់វាយសីចេញពីក្នុងរថយន្តដើរឡើងមកខាងលើដេវីញញឹមយ៉ាងស្រស់ដាក់ឪពុកមាឧត្តមឈរមើលមាននាងឡើងផាំងគេពើកសឹកសាប់ក្នុងពោះដេវីនាងកញ្ញាដើរសំដៅលោកមាហើយយកប្រដាប់វាយសីមកកាន់ឧត្តមឈរនៅស្ងៀមនេត្រាសម្លឹងនាងមិនឈប់លោកមាអញ្ជើញទៅងូតទឹកទៅនឹងអាលទៅពិសារអាហារពេលព្រឹកកាហ្វេត្រជាក់អស់ហើយឧត្តមញញឹមរួចបោះចំហៀនមួយមួយតាមក្មួយស្រីឧត្តមកូនត្រឡប់មកវិញហើយបានម៉ាក់ក្រុមគ្រួសារនេះនាំគ្នាស្រស់ស្រូបអាហារពេលព្រឹកទាំងទឹកមកញញឹមពព្រាយជាមួយនឹងវាចាលោកយាយស្រដីឡើងឧត្តមកូនបើកូនតំណេមិនតណាទេជូនដេវីទៅលេងនៅក្រុងថេផងតើព្រោះនៅ3ថ្ងៃទៀតគេរៀបចំកម្មវិធីបុណ្យជាតិធំណាស់ណាមួយដេវីគ្នាមិនដែលស្គាល់ទីក្រុងនឹងគេផងនាំក្មួយទៅដល់លេងម្ដងតើណាកូនដេវីដាក់សំចុះមើលទៅជីដូនទាំងវិចាលោកយាយកុំរំខានលោកមីអីចៅមកលេងត្រាំឈៀងម៉ៃនេះបានហើយមិនបាច់ទៅក្រុងថេបនោះទេលោកយាយលោកយាយយើងលើកកែវកាហ្វេក្រេបបន្តិចវាមកមិនរំខានអីទេចៅខ្លាចតែកូនអាដាំគេមិនចង់ទៅដល់លេងតែប៉ុណ្ណោះមីឯងគេបានច្បាប់មកផ្ទះមួយខែដែរវាសមនឹងជូនចៅដល់លេងបានណាអាដាំធ្វើមុខញឹមញឹមដេវីលួចមើលមុខឪពុកមីបន្តិចលោកមីប្រហែលជាធុញទ្រាន់នឹងចៅហើយមើលទៅមែនទេលោកយាយអាដាំងើបមុខភ្លាមសម្លឹងមុខដេវីយ៉ាងមុតធ្វើឲ្យនាងក្រហមមុខអន់ចុះមួយរំពេចណ៎ណាថាមីធុញទ្រាន់នឹងក្មួយនោះមានដេវីធ្វើមុខស្មាធ្វើជាសំដីខែងគឺលោកមីខ្លួនឯងហ្នឹងណាអាដាំសាយដេវីលួចសាយនៅក្នុងពោះដេវីសាយនេះមីជូនឯងទៅដល់លេងនៅក្រុងថេបតើក្មួយមានយកខោអាវដល់លេងមកជាមួយដែរទេស្រស់ស្រីកវីក្បាលមានតែសម្លៀកបំពាក់ដែលលេងនៅស្រុកខ្មែរតែប៉ុណ្ណោះក្មួយមិនមានខោអាវដូចជាអ្នកស្រុកថៃនេះទេលោកយាយញញឹមតបចាំទៅដល់បាងកកឲ្យមីឯងគេជូនទៅទិញអីវ៉ាន់ណាផ្លែកផ្លែកមកពីក្រៅប្រទេសឲ្យចាយណាបើយើងស្លៀកពាក់តាមរបៀបខ្មែរក្រែងគេតាមមើលវាពិបាកដោះស្រាយព្រោះដេវីមកនេះគ្មានលិខិតឆ្លងដែនទេហើយថែមទាំងមិនចេះនិយាយភាសាថៃមួយម៉ាត់ទៀតផងកូនធ្វើជានេតិហានកូនដឹងហើយលោកយាយមើលមុខកូនប្រុសបន្តិចទើបនិយាយជាភាសាថៃទៅកាន់គេអត់ដាំកូនបើសិនណាដេវីត្រូវជាបងប្អូនជាទូតមួយនឹងកូនវិញនោះម៉ាក់ប្រកាសជាដណ្ដឹងនាងឲ្យកូនធ្វើជាប្រពន្ធមិនខានដេវីនឹងស្ដាប់បានទាំងអស់ស្រីអៀនលើមុខក្រហមតែកញ្ញាយើងធ្វើជាមិនដឹងនាងធ្វើពើជាសួរតដាំលោកមីតើលោកយាយមានប្រសាសន៍ថាម៉េចអាចប្រាប់ខ្ញុំផងបានទេអត់ដាំញញឹមស្រស់លើពេលណាណាទាំងអស់ទឹកមុខគេឡងក្រហមមួយរំពេចក្រែងដេវីចេះដែរមែនទេចាំបាច់មកសួរមីធ្វើអីអត់ចេះទេលោកមីចុះភាសាអង់គ្លេសវិញរឹតតែមិនចេះទៅទៀតហើយព្រោះរៀនមិនសូវចេះសោះមិនដឹងជាមកពីហេតុអីទេលោកមីដេវីនិយាយកុហកមីទេណារៀនដល់ទៅមហាវិទ្យាល័យទៅហើយរឿងអីដែលថាមិនចេះនោះស្រស់ស្រីនាងសាយនៅក្នុងបំពង់កនៅមហាវិទ្យាល័យគឺរៀនតែភាសាបារាំងទេលោកមីអត់ដាំសម្លឹងមុខក្មួយស្រីមិនដាក់ភ្នែកដេវីក្មួយតាក្មួយចង់ចេះភាសាថៃដែរទេចាំមីជួយបង្រៀនអញណាដេវីញញឹមហើយងក់ក្បាលមានពេលតែមួយខែតែរៀនចេះដែរទេលោកមីបើខំព្យាយាមប្រហែលជាក្មួយអាចចេះបានហើយគេសាច់ដាក់គ្នាទាំងពីរនាក់លោកយាយធ្វើមុខញញឹមរួចលើកថាម្ហូបចេញទៅចង្ក្រានបាយវិញដេវីញញឹមសួរទៅកាន់មីរបស់នាងទៀត
តើលោកមីអាចជួយបង្រៀនក្មួយឲ្យចេះពីពាក្យដែលលោកយាយបានមានប្រសាសន៍អំពីមិញនេះហើយលើបានដែរទេឧត្តមអីអញចាំពេលក្រោយបានទេទេវីមាននវីនៅស្ងៀមម្ដងស្រដីបន្តទេវីពេលដែលម៉ាក់មានប្រសាសន៍មុននេះវាសំខាន់ណាស់សំខាន់ចាំជីវិតមានទៅទៀតបានជាគាត់មិនឲ្យក្មួយដឹងចាំពេលក្រោយមានឱកាសល្អមាននឹងនិយាយប្រាប់បានដែរទេទេវីសាច់ញញឹមលោកមីតែយើងទៅក្រុងថេបនៅទីនេះគេហៅថាក្រុងថេបមែនទេចំណែកពួកក្មួយនៅស្រុកខ្មែរវិញគេហៅថាបាងកកខុសពីទីនេះទៅវិញពិតមែនហើយក្មួយស្រីបាងកកឬក្រុងថេបមានន័យតែមួយទេគឺគេយកពាក្យក្រុងទេពមហានគរមកប្រើនោះណាអ្នកនៅទីនេះគេតែងហៅថាក្រុងថេបទាំងអស់ខុសពីជនជាតិខ្មែរយើងដែលហៅថាបាងកកធៀបពិតវាមិនខុសគ្នាទេការពិតក្រុងថេបគឺជាសំនៀងភាសាថៃខ្លាយមកពីពាក្យក្រុងទេពទេតាឧត្តមងក់ក្បាលស្រស់ស្រីសួរទៅសំណួរផ្សេងលោកមីតែយើងទៅបាងកកបានអីជាដែរតើយើងត្រូវជិះរថភ្លើងទៅចុះនៅហូឡាំផុងរួចហើយចាំមីទៅយកឡានរបស់ពួកម៉ាក់ជូនដេវីដាលេងមិនបាច់ជិះតាក់ស៊ីទេឬមួយដេវីចង់ជិះយន្តហោះទៅវិញអត់ទេលោកមីជិះរថភ្លើងប្រសើរជាងបានមើលទេសភាពច្រើនផងជិះយន្តហោះគ្មានបានមើលអីទេតែរថភ្លើងគេចេញពេលយប់នឹងពេលព្រឹកព្រលឹមគឺមាន3ខ្សែខ្សែ express ខ្សែធម្មតានិងខ្សែដឹកទំនិញបើយើងជិះខ្សែ express ចេញពីម៉ោង7ព្រឹកទៅប្រហែលជាម៉ោង6ល្ងាចយើងទៅដល់ក្រុងថេបហើយវាលឿនជាងរថភ្លើងធម្មតាណាស់ក្មួយនៅលើនោះគេមានបម្រើអាហារសម្រន់ខ្លះបើយើងចង់ញ៉ាំអីគេមានជាភោជនីយដ្ឋាននៅលើនោះទៀតពិតជាទំនើបមែនហើយក្មួយជួយចាត់ជិះរថភ្លើងណាស់បើអញ្ចឹងចាំមីឲ្យគេទុកសម្បត្តិឲ្យយើងចេញដំណើរនៅព្រឹកស្អែកនេះតែម្ដងណាចាស់អរគុណលោកមានណាក្រុងទេពនិមិត្តប្រឌិតស្នេហ៍ព្រះទនកររះប្រប្រាសចង់ប្រឹក្សាទៅហើយតែដំណក់ហិមៈនៅមិនទាន់រលេងអស់ពីលើស្មៅនៅឡើយទេចំណាំងព្រិចព្រិចលេចចេញពីកំរាលខៀវស្រងាត់ធ្វើឲ្យទេវីនាងរីករាយនៅក្នុងចិត្តណាស់ព្រោះពីអ្នកឪពុកមាននិងក្មួយស្រីបានមកដល់លើទូរថភ្លើងរួចទៅហើយអ្នកដំណើរយ៉ាងច្រើនកកដែលធ្វើដំណើរទៅក្រុងថេបមានច្រើនខុសពីពេលធម្មតាព្រោះអ្នកណាក៏ចង់ទៅលេងបន់នៅទីក្រុងដ៏ទំនើបនោះដែរនេះបើកុំតែអដាមគេតែងសម្បត្តិទុកជាមុនម្លេះច្បាស់ជាគ្មានកន្លែងអង្គុយទេដោយនៅក្នុងទូនីមួយៗមានអ្នកដំណើរជិះអស់ទៅហើយនៅក្នុងបន្ទប់ VIP នៃទូរថភ្លើងអដាមស្លៀកពាក់យ៉ាងសង្ហាអាវយឺតដៃខ្លីពណ៌សខោខូវប៊យមួយឈុតស្រោបពីលើអាវពិតជាតារាភាពយន្តមិនខុសទេចំណែកស្រស់ស្រីដេវីវិញយ៉ាងស្លៀកខោខូវប៊យពាក់អាវយឺតដៃវែងដាក់ទៅក្នុងខោស្ពីកាបូបនៅស្មាលើកសក់ឡើងលើបន្តិចមើលទៅមិនខុសពីតួកុនថៃដូចគ្នានាងពិតជាធ្វើខ្លួនទាល់តែអដាមឡើងស្រវាំងភ្នែកមិននឹកស្មានថានាងជាជនជាតិខ្មែរទេស្រស់ស្រីអង្គុយអែបនៅមងអួយគួយគុណមើលទៅខាងក្រៅឃើញទេសភាពឡើងស្រាប់បំព្រងរត់ថយក្រោយជាជួរគួរឲ្យជក់ចិត្តដិតអារម្មណ៍ណាស់អត់ដាំអង្គុយមើលសិភៅយូយូគេលួចមើលទៅដេវីម្ដងគេបាត់សិភៅទុកងាកមកសើចដាក់ក្មួយស្រីដេវីក្មួយឃ្លានហើយឬនៅចាំមានចិត្តកណ្ដឹងហៅគេឲ្យលើកម្ហូបមកញ៉ាំណាដេវីងាកមកញញឹមដាក់ដំហើយដើរមកក្បែរគេលោកមីឃ្លានហើយមែនទេអដាមសម្លឹងមុខនាងរួចហើយដេវីងាកមកញញឹម
ដាក់គេវិញទាំងសើចសប្បាយព្រមព្រំគ្នាដេវីមិនដែលឆ្លើយនឹងសំណួររបស់មីឲ្យបានស្រួលបួលសោះតើមានហេតុផលអីមែនទេដេវីញញឹមយ៉ាងផ្អែមរៀបចំម្ហូបដែលលោកយាយញ៉ាំបានដាក់ឲ្យមកតាមផ្លូវជូនលោកមីពិសាបរិភោគជុំគ្នាយ៉ាងស្ងាត់ស្ងៀមឧត្តមពិចារឡើងទាំងមើលមុខស្រីដេវីមានស្ដាយណាស់ដែលដឹងថាក្មួយមកដល់ហើយមិនបានទៅទទួលដល់ចំណតរថយន្តធ្វើឲ្យក្មួយមានការពិបាកក្នុងការធ្វើដំណើរតម្រុំនឹងមកដល់ផ្ទះតើលោកមីដឹងរឿងនេះពីណាមកមីដឹងតាមបងស្រីដែលជូនក្មួយមកនោះអីដេវីលួចសើចអ្នកដឹងថាឧត្តមនិយាយកុហកនាងលោកមីពេលដែលក្មួយជិះឡានមកឈៀងម៉ៃនេះមាននេតិហ៊ានថៃម្នាក់ដែលចេះលើឡានជាមួយនឹងក្មួយដែលនោះបែបគេមិនចេះនិយាយភាសាថៃទេមើលតែបានជាគេនិយាយភាសាអង់គ្លេសជាមួយនឹងមិត្តភក្តិគេទៅវិញគេនិយាយថាម៉េចខ្លះក្មួយដេវីមិនចេះស្ដាប់ទេលោកមីមានដេវីរត់នឹកពាក្យផ្សេងមកនិយាយដើម្បីឲ្យមានយ៉ាងសើចលោកមីធ្វើប៉ាសពតទៅលេងស្រុកខ្មែរម្ដងតែម៉ាក់ប៉ានៅនិយាយនឹកលោកមីណាជាពិសេសនារីខ្មែរស្អាតស្អាតជាងក្មួយច្រើនណាលោកមីឃើញហើយពិតជាចាប់ចិត្តស្រឡាញ់មិនខានអ្នកកំឡោះសាច់យកដៃអង្អែលក្បាលក្មួយស្រីមីគ្មានស្រឡាញ់ស្រីណាទៀតទេក្មួយដេវីស្រស់ស្រីសម្លឹងមុខលោកមីដោយឆ្ងល់បើអញ្ចឹងលោកមីមានសង្សារហើយមែនទេអូដាំងក់ក្បាលជាសញ្ញាយល់ស្របមីមានសង្សាររួចមកហើយមែនថាជាប្រពន្ធក៏បានដែរពិតមែនទេអាចណែនាំឲ្យក្មួយស្គាល់ផងបានទេមិនអីទេអនាគតប្រពន្ធមាននោះដេវីនឹងបានស្គាល់នៅពេលខាងមុខនេះជាមិនខានសប្តាហ៍នេះញ៉ាននៅក្នុងការស្រមៃរបស់មីនៅឡាយតែមីបានជួបនឹងនាងសឹងតែរាល់យប់ទៅហើយគឺជួបនៅក្នុងសបិននោះណាដេវីសែកខឹកខឹកលោកមីប្រសាទនិយាយណាដេវីសូមឲ្យសបិនលោកមីខ្លាចជាការបិទទៅចុះឧត្តមទម្លាក់ទឹកមុខចុះបន្តិចទើបស្រដីតែសបិនរបស់មីវាស្ថិតនៅក្នុងខែរនោចប្រហែលជាមិនអាចធ្វើរួចទេដេវីអើយហេតុអីបានជាលោកមីមានប្រសាសន៍បែបនេះទៅវិញសបិនខែរនោចក៏វាមិនខុសពីសបិនខែពេញបូរមីដែរទាល់តែមានរនោចបានមានខែភ្លឺណាលោកមីដេវីពូកែនិយាយណាមិនខុសពីអ្នកកវីទេតែក្មួយនិយាយតាមទៅការមើលឃើញទេតាហើយវាក៏ជាការពិតដែរដួងខែពីរះពេញបូរមីហើយតែងតែលិចទៅវិញហើយនឹងคลายទៅជារនោចម្ដងលោកមីគិតមើលតែមានទុកក៏មានការសប្បាយដែរគឺវាមិនខុសគ្នាទេសាធុសាធុសាធុសូមឲ្យមាត់របស់ដេវីคลายជាការពិតទៅចុះព្រោះមាត់ក្មួយអាចជាអសត់ទឹកឯណាមានដេវីធ្វើមុខញឹមញឹមរួចហើយញ៉ាំងដើមមកក្បែរបង្អួចចាប់កាន់កាសែតថៃយកមកមើលអដាំដើរលបលបមកឈរពីក្រោយនាងធ្វើឲ្យស្រស់ស្រីភ្ញាក់ព្រឹតនេះវីមានមិនទាន់តើបានមករៀនក្មួយផងក្មួយចេះមើលដល់កាសែតទៅហើយដេវីនាងលាក់កាសែតពីក្រោយខ្នងទាំងនិយាយខ្ញុំមើលរូបភាពលេងទីតាលោកមី